រីករាយគម្រប់ខួប3ឆ្នាំនៃផ្សារទំនើប Eon Mall 3ឆ្នាំនៃ Eon Mall នៅជាមួយគ្រួសារនិងមិត្តភ័ក្តិបានបន្តជួលនៅហាងទំនិញថ្មីថ្មីបន្ថែមទៀតនឹងពេលវេលាសប្បាយៗកាន់តែច្រើន Eon Mall អរគុណអតិថិជនដែលមានការបញ្ចុះតម្លៃពិសេសពេញមួយខែកក្កដានឹងការផ្សងសម្ដែងឈ្នះរង្វាន់ជាច្រើនចាប់ពីថ្ងៃទី8ដល់16ខែកក្កដានេះអបអរគម្រប់ខួប3ឆ្នាំនៃផ្សារទំនើប Eon Mall